គ្រូបង្វឹកលោកអូឡេកណេសូកជាបានបង្ហើបប្រាប់ពីកីឡាករូបណាដែលនឹងត្រូវទទួលតំណែងជាប្រធានក្រុមជំនួសកីឡាករហៃរីម៉ាខ្វាយអើពេលប៉ះជាមួយនឹងក្រុមបាតតប៉េរីសាំងសេម៉ាំង គ្រូបង្វឹកលោកអូឡេកណេសូកជាបានបង្ហើបបេដាំងថាកីឡាករខ្សែបំរើប៊្រូណូហ្វឺណាន់ដេសនឹងត្រូវទទួលតំណែងជាប្រធានក្រុមរបស់ក្លឹបបាតតមែនឆេស្ទើយូណៃតេដសម្រាប់ការប្រកួតទៅនឹងក្រុមជាបារាំងប៉េរីសាំងសេម៉ាំងជាស្ដែងប្រធានក្រុមបច្ចុប្បន្នកីឡាករហៃរីម៉ាខ្វាយអឺមិនបានធ្វើដំណើរទៅកាន់រដ្ឋធានីបារាំងជុំនឹងសមាជិកក្រុមផ្សេងទៀតទេរួមជាមួយនឹងកីឡាករខ្សែបារាយុតអេឌីសិនខាវ៉ានីនិងម៉ាសុនគ្រីន
tăng kỳ lạc cô sẽ bỏ mặt ra xin chết Portugal chứ nè đã trời phía xa đại bởi thiên cổng chúm nuôi kỳ lạc cô hay đi mắc phải ơ. Mình thấy bọn nó cứ bông vật lộ ô lê gần nè xong chế bàn giải thà. Bởi thiên cổng cứ ơn quý bằng tốt bị khổng. Hồi Bruno Fernandes nâng thua chi bởi thiên cổng xâm rập ca bởi quốc mê nô. Bruno Fernandes bàn mộc căn cổng rồi bỏ dưỡng hồi quát bàn bằng hành ông bị ẩn thịp bộ vì chú miên giang khăn xâm rập cổng. Sẽ tế bàn bằng hành thà ca bằng hành chùm rung linh đồ lộ rồi bỏ quát cứ xa xâm nâng từ tù bàn ca cao sổ xa phòng đài. លោកពីនេះបន្តពីទទួលបានដំណែងជាប្រធានក្រុមកីឡាករប៊្រូណូហ្វឺណាន់ដេសបានបង្ហាញអារម្មណ៍យ៉ាងភ្ញាក់ផ្អើលជាខ្លាំងហើយថែមទាំងបានបញ្ជាក់ថាខ្ញុំមិនស្មានថាខ្ញុំអាចទទួលបានដំណែងនេះនោះទេខ្ញុំបានរកឃើញវាដូចគ្នាទៅនឹងអ្នកដែលបានឃើញដែរវាគឺជាកិត្តិយសដ៏ធំនិងសមិទ្ធផលដ៏សំខាន់មួយសម្រាប់ខ្ញុំតាមពិតទៅប្រធានក្រុមគឺជាកីឡាករគ្រប់រូបនៅក្នុងក្រុមហើយពួកគេអាចដឹកនាំតាមវិធីរបស់ខ្លួន ក្រុមបង្វឹកលោកថូម៉ាស់ទូឆេបានបង្ហាញអំពីទស្សនៈខ្លះៗរបស់ខ្លួនចំពោះកីឡាករខ្សែប្រយុទ្ធអេឌីសិនខាវ៉ានីមុនពេលដែលក្រុមប៉ារីសសាំងហ្សឺម៉ាំងត្រូវបើកកីឡាឋានទទួលក្រុមបាល់ទាត់បីសាច់ក្រហមមែនឆេស្ទ័រយូណៃតេដ លោកគឺកីឡាករខ្សែប្រយុទ្ធអេឌីសិនខាវ៉ានីដែលបានទទួលថារូបគេនៅតែជាកីឡាករខ្សែប្រយុទ្ធដ៏ឆ្នើមបំផុតម្នាក់នៅក្នុងពិភពបាល់ទាត់នាពេលបច្ចុប្បន្ននេះជាស្ដេចកងត្រារបស់កីឡាករវ័យ31ឆ្នាំរូបនេះនៅឯក្លឹបបាល់ទាត់ប៉ារីសសាំងហ្សឺម៉ាំងត្រូវបានផុតកំណត់នៅក្នុងខែមិថុនាហើយរូបគេបានចាក់ចេញពីក្លឹបក្នុងនាមជាអ្នកដែលរកបានក្របាល់ច្រើនជាងគេបំផុតគ្រប់ពេលទាំងអស់ជាមួយនឹងការសុបិនចូលទីបានចំនួ
វិញនឹងប្រធានក្រុម Harry Maguire នឹងមិនអាចចូលរួមនៅក្នុងការប្រកួតនេះឡើយដោយសារតែពួកគេមិនត្រូវបានគ្រូបង្វឹកលោក Ole Gunnar Solskjaer ដែលចូលទៅក្នុងបញ្ជីឈ្មោះកីឡាករដែលត្រូវធ្វើដំណើរទៅកាន់ទឹកដី Park Stade Brest នោះទេប៉ុន្តែទោះជាណាដោយថ្លែងមុនការប្រកួតនេះគ្រូបង្វឹកលោក Thomas Tuchel បាននិយាយថា Edinson Cavani គាត់មានការគួរសមប៉ុន្តែគាត់ក៏អៀនច្រើនផងដែរហើយគាត់ក៏ឧស្សាហ៍ព្យាយាមខ្លាំងណាស់ហើយគាត់តែងតែមានវត្តមានរាល់ការហ្វឹកហាត់តាំងពីដើមនីតិរហូតដល់នីតិបញ្ចប់ហើយអ្នកក៏អាចពឹងពាក់ទៅលើគាត់បានផងដែរលោកបានបន្តទៀតថាគាត់គឺរួចដើម្បីរកបានក្របាល់និងសិទ្ធិបញ្ចូលទីហើយនៅពេលដែលគាត់មានទំនុកចិត្តគាត់គឺជាកីឡាករខ្សែប្រយុទ្ធម្នាក់នៅក្នុងចំណោមកីឡាករខ្សែប្រយុទ្ធលេខ9ដែលល្អបំផុតនៅក្នុងពិភពបាល់ទាត់នាពេលបច្ចុប្បន្ននេះអេម៉ូសិនមុននឹងត្រូវប៉ះគ្នាកីឡាករ Kylian Mbappé ថាកីឡាកររបស់ក្រុមបាល់ទាត់ Manchester United ម្នាក់គឺជាកីឡាករខ្សែប្រយុទ្ធដ៏គ្រោះថ្នាក់បំផុតមួយរូបនៅក្នុងប្រទេសអង់គ្លេសKylian Mbappé បាននិយាយប្រាប់ទៅកាន់មិត្តរួមក្រុមរបស់គេឲ្យប្រយ័ត្នប្រយែងចំពោះកីឡាករខ្សែប្រយុទ្ធ Marcus Rashford ខណៈពេលដែលក្រុមបាល់ទាត់ Paris Saint-Germain នឹងត្រូវប៉ះជាមួយនឹងក្រុមបាល់ទាត់បីសាច់ក្រហម Manchester United នៅក្នុងពានរង្វាន់ក្របខ័ណ្ឌ Champions Leagueដោយសារតែកីឡាករ Paul Pogba តែងតែប្រាប់ដល់គេអំពីឥទ្ធិពលរបស់កីឡាករខ្សែប្រយុទ្ធសញ្ជាតិអង់គ្លេសរំនេះជាស្ដេចក្រុមរបស់គ្រូបង្វឹកលោក Ole Gunnar Solskjaer នឹងត្រូវវិលត្រឡប់ទៅកាន់ទីក្រុងប៉ារីសជាថ្មីម្ដងទៀតចាប់តាំងពីការទទួលបានជ័យជម្នះលើកចុងក្រោយនៃទឹកដី Park Stade Brest នៅក្នុងការប្រកួតវគ្គ16ក្រុមចុងក្រោយពីរង្វាន់ទ្វីបអឺរ៉ុបកាលពីរដូវកាលឆ្នាំ2019គូរមកផងដែរថាកីឡាករខ្សែប្រយុទ្ធវ័យក្មេង Marcus Rashfordគឺជាអ្នកសិតបាល់ពេលនឹងទីនៃចុងម៉ោងនៅបីជួយក្រុមបាល់ទាត់ Manchester United ជួយឈ្នះទៅលើក្រុមម្ចាស់ផ្ទះដែលលទ្ធផល3-1វិញបន្ទាប់ពីទទួលបរាជ័យនៅឯទឹកដី Old Trafford ដែលលទ្ធផល2-0សម្រាប់ការប្រកួតជើងទី1ហើយជានឹងឈានមកដល់រដូវកាលថ្មីនេះ Marcus Rashford និងក្រុមរបស់គេសង្ឃឹមថានឹងអាចរបាន3ពិន្ទុ
ពីការជួបគ្នាម្ដងទៀតលើកនេះខណៈដែលអឹមបាប៉េក៏បាននិយាយផងដែរថារូបគេកំពុងភ័យខ្លាចចំពោះអធិពលរបស់កីឡាករម៉ាកូរ៉ាហ្វូតក្រៅពីធ្លាប់ត្រូវបានព្រមានដោយមិត្តរួមជាតិកីឡាករភូលផកបាអំពីកីឡាករខ្សែប្រយុទ្ធរូបនេះលើពីនេះអឹមបាប៉េបាននិយាយថាម៉ាកូរ៉ាហ្វូតគឺជាកីឡាករខ្សែប្រយុទ្ធដ៏គ្រោះថ្នាក់បំផុតម្នាក់នៅក្នុងប្រទេសអង់គ្លីភូលផកបាធ្លាប់បាននិយាយអំពីលក្ខណៈពិសេសរបស់គេជាច្រើនហើ
ខ្ពស់ Emotion កីឡាកររបស់ក្រុមបាល់ទាត់បីសាច់ក្រហម Manchester United ចំនួន5រូបត្រូវបានអវត្តមានសម្រាប់ការប្រកួតនៅក្នុងក្របខ័ណ្ឌ Champions League ទៅនឹងក្រុមបាល់ទាត់ Paris Saint-Germain កីឡាករខ្សែកាពីឆ្នាំ Harry Maguire កីឡាករចំនួនថ្មី Edison Cavani និងកីឡាករ Mason Greenwood នៅក្នុងចំណោមកីឡាករទាំង5រូបរបស់ក្រុមបាល់ទាត់បីសាច់ក្រហម Manchester United ដែលបានធ្វើដំណើរទៅចូលរួមការប្រកួតក្របខ័ណ្ឌ Champions League ទៅនឹងក្រុមបាល់ទាត់ Paris Saint-Germain នោះទេកីឡាករខ្សែកាពី Eric Bailly និងកីឡាករខ្សែបម្រើ Jesse Lingard ក៏អវត្តមានផងដែរដោយសារតែបញ្ហារបួសដែលធ្វើឲ្យក្រុមរបស់គ្រូបង្វឹកលោក Ole Gunnar Solskjaer ត្រូវប្រឈមមុខទៅនឹងបញ្ហាខ្វះខាតកីឡាករនៅក្នុងចំណុចនៅទីក្រុង Paris នៅរាត្រីនេះកីឡាករខ្សែប្រយុទ្ធចំណុចថ្មី Edison Cavani មិនទាន់អាចចូលលេងបានដល់ឡើយនោះទេបន្ទាប់ពីបានវឹកហាត់ជាមួយកីឡាករដទៃទៀតនៅក្នុងក្រុមកាលពីថ្ងៃអាទិត្យក្រោយពេលដែលបានដាក់ខ្លួននៅដាច់ដឡៃរយៈពេល14ថ្ងៃនៅពេលដែលមកដល់ប្រទេសអង់គ្លេសដែលតារាឆ្នាំ Bruno Fernandes បានជាប់ឈ្មោះជាប្រធានក្រុមបាល់ទាត់បីសាច់ក្រហម Manchester United នៅក្នុងការប្រកួតនេះបន្ទាប់ពីអវត្តមានរបស់ប្រធានក្រុមកីឡាករ Harry Maguire នេះបើតាមការបញ្ជារបស់គ្រូបង្វឹកលោក Ole Gunnar Solskjaer នៅក្នុងសន្និសីទកាសែតកាលពីពេលកន្លងទៅនេះកីឡាករខ្សែប្រយុទ្ធ Kylian Mbappé បានចេញសារខ្លីមួយជូនទៅកាន់ Cavani មុនពេលដែលក្រុមបាល់ទាត់ Paris Saint-Germain ត្រូវប៉ះជំនាញក្រុមបាល់ទាត់បីសាច់ក្រហម Manchester United នៅក្នុងពិរវាន់ Champions League កីឡាករខ្សែប្រយុទ្ធ Kylian Mbappé បានផ្ញើសារជូនពរទៅកាន់កីឡាករខ្សែប្រយុទ្ធ Edison Cavani ក្រោយពីធ្វើការផ្លាស់ប្ដូរសម្រាប់កីឡាករខ្សែប្រយុទ្ធជើងចាស់រំនេះទៅកាន់ទឹកដី Old Trafford អំឡុងរដូវកាលដដូវកីឡាករនៅរដូវក្តៅកន្លងទៅនេះប៉ុន្តែទោះជាយ៉ាងណាកីឡាករសញ្ជាតិបារាំងរំនេះបាននិយាយថាមិត្តភាពរបស់ពួកគេទាំងពីរនឹងត្រូវទុកនៅដោយឡែកសិនខណៈពេលដែលក្រុមបាល់ទាត់ Paris Saint-Germain នឹងប្រឈមជាមួយនឹងក្រុមបាល់ទាត់បីសាច់ក្រហម Manchester United នៅក្នុងពិរវាន់ក្របខ័ណ្ឌ Champions League ជាស្ដែងក្រុមបាល់ទាត់ Paris Saint-Germain នឹងត្រូវចាប់ផ្ដើមការប្រកួតនៅក្នុងពិរវាន់ទ្វីបអឺរ៉ុបរបស់ពួកគេដោយបើកកីឡាឋានទទួលស្វាគមន៍ក្រុមបាល់ទាត់បីសាច់ក្រហមនៅរាត្រីថ្ងៃអង្គារនេះខណៈដែលគ្រូបង្វឹកលោក Thomas Tuchel នៅតែចងចាំមិនភ្លេចចំពោះការបរាជ័យក្រុមរបស់ខ្លួនកាលពីប៉ះគ្នាលើកចុងក្រោយហើយជាមួយកីឡាករខ្សែប្រយុទ្ធ Edison Cavani ដែលជាអ្នកសិតបាល់បញ្ចូលទីច្រើនបំផុតគ្រូពេលរបស់ក្រុមបាល់ទាត់ Paris Saint-Germain អាចនឹងមានឱកាសក្នុងការបង្ហាញខ្លួនជាលើកដំបូងសម្រាប់ក្រុមបាល់ទាត់ Manchester United ផងដែរពេលប៉ះទៅនឹងក្លឹបចាស់របស់គេនៅក្នុងរដ្ឋាភិបាលបារាំងនាពេលដ៏ខ្លីខាងមុខនេះមិនតែប៉ុណ្ណោះនៅពេលដែលត្រូវបានគេសួរថាតើអ្នកនឹងមានអារម្មណ៍យ៉ាងណាដែលត្រូវប៉ះជាមួយអតីតមិត្តរួមក្រុមរបស់ខ្លួនសម្រាប់ការប្រកួតមួយនេះហើយភ្លាមនោះកីឡាករខ្សែប្រយុទ្ធ Kylian Mbappé បានប្រតិកម្មសារព័ត៌មាន Telefoot ថាមិនអីនោះទេគាត់ស្ថិតនៅក្នុងក្រុមផ្សេងឥឡូវនេះខ្ញុំជូនពរគាត់ជួបតែរឿងល្អបំផុតយើងនឹងប្រកួតជាមួយគាត់ហើយនឹងព្យាយាមបំបាក់គាត់ឲ្យបាន